កាត់មានតម្លៃ0.02បំពង់ដែកមានតម្លៃ100ដុល្លារឡានមានតម្លៃ120ដុល្លារហាងលក់មាសមានតម្លៃ1លាន ពិតជាទទួលបាននៃការស្វែងរកវត្ថុគ្រប់ច្រើននៅលើលោកនេះជាការស្វែងរកវត្ថុគ្រប់ច្រើននៅលើលោកហួសហេតុពេកហើយបន្ទាប់ពីស្វែងរកភាពខុសគ្នាមិនសំខាន់គឺពិតជាពីរ៉ាមីតលំដាប់កំពូលតម្លៃដល់ទៅ100លាន100លានលោកក៏បានចំណេញច្រើនដែរ អេវ៉ាងស៊ីយន់ហៅឯងនឹងការងារចប់ហើយនៅលើកអត់ចប់ហើយនៅខ្ញុំប្រាប់ឯងបើថ្ងៃនេះធ្វើមិនតចប់ទៅដេកចេញហើយ ខ្ញុំឈប់ក៏បានដែរ អេអេនេះឯងឯងហ៊ានណាស់ឯងនិយាយជាមួយមេធំហើយណា ឥដ្ឋសាបមានតម្លៃ0.01 លោកក៏ប្រើអត់ស្នោមិនចំណាយទេដែលមនុស្សកំឡាញ់នេះបាក់ឡានទំនើបរាល់ថ្ងៃនោះ ខ្ញុំប្រាប់ឯងថ្ងៃស្អែកខ្ញុំនឹងធ្វើឲ្យឯងរកការងារធ្វើមិនបានក្នុងទីក្រុងនេះនៅកន្លែងនេះហ៊ានដាក់ខ្ញុំផងឯងកំពុងនិយាយជាមួយអ្នកណាមានរឿងអីអីយោលោកម្ចាស់លីមិនបានជាលោកមកដល់ផ្ទាល់បែបនេះលោកក៏មិនអីគ្មានបញ្ហាអ្វីទេអ្វីអ្វីគឺធម្មតាទាំងអស់លោកប្រកាសទេថាអ្វីអ្វីគឺធម្មតាណែលោកប្រកាសទេថាអ្វីអ្វីគឺធម្មតាលោកម្ចាស់លីអ្វីអ្វីទាំងអស់នេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំហើយលៀងតាលីខ្ញុំប្រាប់ឲ្យលោកត្រួតពិនិត្យឲ្យបានហ្មត់ចត់អ្វីដែលខ្ញុំត្រូវការគឺសំណងដែលមានគុណភាពពិតប្រាកដមិនមែនសំណងដែលមើលទៅខាងក្រៅល្អនោះទេ លោកម្ចាស់លីលោកកំរំអីខ្ញុំនឹងធានាផ្ទាល់ធានាថាលោកប្រកាសជាពេញចិត្ត លោកលាវលោកនិយាយបែបនេះអ្នកមិនគិតថាលោកម្ចាស់លាវគឺពុទ្ធតែសាងសង់សាលាសិល្បៈទៅវិញទេ ណែមិនមែនទេវ៉ាងស៊ីយន់ឯងកុំជិះនេះខាងនោះមានអធិឯងប្រញាប់ទៅធ្វើការទៅឲ្យឡើងឈប់សិនអើណែក្មួយប្រុសអ្វីទៅជាសាលាសិល្បៈសម្ដែង អូខ្ញុំចង់បានន័យថាថ្ងៃនេះបើសិនជាលោកចង់មើលការសម្ដែងខ្ញុំអាចសម្ដែងឲ្យលោកមើលបាន អេតាគេចេះអីទៅគេជាកម្មករលីអត់ទីអេអេមិនមែនទេឯងយកទៅដាក់នៅខាងនោះទៅឯងក៏ធ្វើនេះផ្ដាស់នៅមុខលោកម្ចាស់លីណាអើយអើយអេមិនមែនទេលោកម្ចាស់លីមិនមែនទេខ្ញុំប្រាប់លោកឯងហាត់ក្បាច់នេះតាំងពីពេលណា នេះមិនទាន់ហាត់បានជូរទេ មានរឿងអីលោកត្រូវបញ្យល់ប្រាប់ខ្ញុំបានច្បាស់អេលោកម្ចាស់លីខ្ញុំខុសហើយសូមលោកមេត្តាលើកលែងទោសខ្ញុំម្ដងទៅខ្ញុំខុសហើយសូមលើកលែងទោសខ្ញុំម្ដងទៅឆាប់អូខ្ញុំទៅខ្ញុំម្ដងទៅលោកម្ចាស់លីសូមស្ដាប់ខ្ញុំបញ្យល់សិនលោកម្ចាស់លីខ្ញុំគ្មានចេតនាទេសូមស្ដាប់ខ្ញុំនិយាយសិនទៅក្មួយប្រុសលើកនេះស្នាឲ្យមានឯងចាប់ពីថ្ងៃនេះតទៅឯងគឺជាមេជារបស់យើងហើយ មេជាងខ្ញុំមានផ្នែកទៅពិនិត្យមេជាងរកលុយបានប៉ុន្មានទេមិនទេខ្ញុំមានរឿងត្រូវធ្វើខ្ញុំនេះឈប់ហើយ ហើយ សម្រាប់នារីស្អាត80ពិន្ទុពាក់អាវក្នុងតម្លៃ50ដុល្លារខោតាំង150ដុល្លារអាវតាំង100ដុល្លារតម្លៃសរុប200ដុល្លារ ពាក់ភ្នែកពិនិត្យមើលគឺពិតជាអាចពិនិត្យមើលឃើញអ្វីគ្រប់យ៉ាងបានត្រូវតែប្រយ័ត្នទៀតបាន មើលអីមនុស្សរកចិត្ត ដើម្បីជាកម្លាំងចិត្តដើម្បីផលិតវីដេអូនេះសូមជួយ Subscribe មួយមកបាទ ត្បូងប្រភេទលំដាប់កំពូលដុំនេះខ្ញុំឲ្យ4លានលក់ដែរទេហើយយ៉ា4.8លានហើយយ៉ាខកខានហើយនេះទេ លោកកុំប្រញាប់អីនៅមានម្ដងទៀតមិនទាន់កាត់កាត់ម្ដងទៀតទៅ បានចាំមើលថាមានត្បូងទៀតទេតែចាំមើល ទីមួយខ្ញុំទទួលស្គាល់ថាខ្ញុំបានច្រឡំតែទីពីរតែខាងក្រៅរដប់យ៉ាងនេះរូបរាងបែបនេះពិតជាមិនអាចមានត្បូងទៀតទេ អឺមានត្បូងទៀតហើយ ត្បូងដ៏ល្អនេះគឺជាប្រភេទត្បូងពណ៌បៃតងរីកអូព្រះជាម្ចាស់ហើយពិតជាពណ៌បៃតងរីកមែនពណ៌នេះស្រស់ស្អាតណាស់គុណភាពនេះមើលទំហំនេះយ៉ាងហោចណាស់ក៏មានតម្លៃរាប់សិបលានដែរ បានជាត្បូងពណ៌បៃតងរាជដែលមានតម្លៃរាប់សិបលានមនុស្សម្នាក់នេះមានការសិក្សាជ្រៅជ្រះលើអាជីវកម្មថ្មគឺជាធនធានមនុស្សដ៏កម្រណាស់ ហត់ទេអឺ អ្នកទាំងអស់គ្នាឥឡូវអាចឲ្យតម្លៃបានហើយខ្ពស់បំផុតគឺទទួលបាន ត្បូងពណ៌បៃតងរីកគឺកម្រណាស់មើលហើយមិនបាច់និយាយពីវត្ថុដែលកម្រពិបាករកទេត្បូងទាំងពីរដុំនេះខ្ញុំឲ្យ12លាន12លានចង់ទិញពីរដុំយល់សពហើយខ្ញុំឲ្យ14លាន មនុស្សស្មាត់ថាថ្មអាចរកលុយបានច្រើនជាងវត្ថុបុរាណទៀតរកបានជាង10លានជាន់យ៉ាងងាយស្រួលការដែលនៅរកគឺមិនហ៊ានសម័យនោះទេមនុស្សស្មាត់ថាថ្មពីរដុំអាចរកបាន20លានសោះពិតជាអពុទ្ធហេតុពិតមែន 15លានខ្ញុំឲ្យ15លាន មែនហើយនេះជាតម្លៃដែលខ្ពស់បំផុតបើ20លានទំនងជាលើកតម្លៃដែលគ្រោះថ្មទាំងពីរនេះអាចនាំមកបានតែនេះគឺធំជាងដើមទុនរបស់ខ្លួនឯងទៅទៀតឡោះដូច្នេះហើយគឺថ្មទាំងពីរដុំនេះគឺជារបស់លោកពីរដុំនេះ ខ្ញុំឲ្យ20លាន អាយ៉ាគេឲ្យ20លាននេះនេះនេះថ្លៃពីរហើយលើសថ្លៃទីផ្សារហើយ ឡោះដូច្នេះថ្មទាំងពីរដុំនេះ ខ្ញុំឲ្យ20លាន ការពិតគឺជាស្រីនៅហាងជូប៉ាម្នាក់នេះសោះ ផ្ទេរប្រាក់រួចហើយ អូយពិតមែននេះគឺជាដំណើរខ្ពស់ខ្លាំងណាស់ ត្រូវហើយត្រូវហើយត្រូវហើយមែនហើយមែនហើយ ឡោះដូច្នេះថ្មទាំងពីរដុំនេះគឺជារបស់អ្នកនាង អោព្រះជាម្ចាស់ពិតជាមានមនុស្សចំណាយ20លានទិញគ្រោះថ្មទាំងពីរដុំនេះនេះថ្លៃហួសហេតុពេកហើយ20លាននេះថ្លៃហួសហេតុពេកហើយតម្លៃនេះបានលើសឆ្ងាយណាស់ពីតម្លៃដើមនេះគ្រោះថ្មទៅហើយ លោកបាងសូមតាមខ្ញុំបានតិច មានកាយ លោកមកតាមខ្ញុំនៅដឹងហើយ អ្នកនាងសាមានកាយ ហេតុអីក៏លោកវ៉ាងឈរឆ្ងាយពីខ្ញុំយ៉ាងនេះ អ្នកនាងសាឥឡូវនាងអាចនិយាយបានហើយ លោកបាំងលោកគិតថាខ្ញុំស្អាតទេ ធ្វើបាបអាបងទូចខ្ញុំហើយចុះហើយនាងចំណាយ20លានប្រហែលជាខ្ញុំបានខ្ញុំទៀតហ្នឹង សៀយូស៊ីនប្រធានក្រុមហ៊ុនសៀតម្លៃសរុប9999ឡើងភេទស្រីចំណូលចិត្តប្រុសនិស័យប្រការនិងមានឥទ្ធិពលចំណងពិសេសចូលចិត្តបង្ខំចំណូលចិត្តស្លៀកសម្លៀកបំពាក់បែបសិចស៊ីអន្ទុសម្រាប់គឺ90បន្ទុក ជួយចិត្តបង្ខំចំណងចំណូលចិត្តពាក់ស៊ីស៊ីទាំងនេះគឺចង់ធ្វើអី ឆ្លើយមកខ្ញុំស្អាតទេ ចប់ហើយប្រព័ន្ធប្រាប់ថានាងជួយចិត្តបង្ខំថ្ងៃនេះខ្ញុំមិនមែនត្រូវគេបង្ខំទេប៉ុន្តែមើលទៅសម្រាប់នាងគឺដូចជាមិនខ្លាចទេនាងស្អាតណាស់នាងស្អាតស្អាតណាស់ អញ្ចឹងបានហើយឥឡូវខ្ញុំឲ្យឱកាសលោកមួយមកធ្វើការក្រោមបង្គាប់ខ្ញុំប្រាក់ខែប្រចាំឆ្នាំ10លាន អើ លោកធ្វើទេ នេះមិនមែនទេមិននឹងធ្វើបែបនេះឥឡូវបែបហ្នឹងណានេះមិនមែនគ្រាន់តែដើម្បីឲ្យខ្ញុំចូលធ្វើការទេ ត្រីពួកមនុស្សប្រុសមិនមែនសុទ្ធតែចូលចិត្តធ្វើការក្រោមបង្គាប់ស្រីស្អាតទេឥឡូវខ្ញុំឲ្យឱកាសនេះទៅលោកមិនល្អទេ ខ្ញុំទទួលស្គាល់ថានាងស្អាតតែសុំទោសខ្ញុំមិនចង់ធ្វើការក្រោមបង្គាប់នាងទេលីហើយលីហើយ ហ៊ានបដិសេធខ្ញុំគួរឲ្យចាប់អារម្មណ៍ នៅនេះសៀការទិញថ្លៃហ្វឹងសូវទើបតែផ្ញើលិខិតជើញមកសូមសួរថាពីថ្ងៃក្រោយនៅនឹងចូលរួមដែរទេ ប្រាប់ពួកគេថាខ្ញុំនឹងទៅ សូមជួយ Subscribe មួយមកបាទដើម្បីមានកម្លាំងចិត្តធ្វើរឿងពេញមានគុណភាពមកដល់ក្នុងពេលឆាប់ៗនេះ។